បាទជំរាបសួរបងប្អូនដែលស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទ My Sister Sport MC បាទថ្ងៃនេះខ្ញុំបាទចង់ពិភាក្សាបាទតទៅទៅនឹងការប្រកួតរបស់កីឡាករគុណខ្មែររបស់យើងបាទគឺសែនច័ន្ទរិទ្ធិគុណបាទហើយពីមុនបងប្អូនស្គាល់ថាទីកូលតេសេរ៉ាបាទអញ្ចឹងគឺគាត់ប្រកួតនៅថ្ងៃទី6នេះហើយបាទធ្វើឡើងនៅក្នុងប្រទេសម៉ាឡេស៊ីបាទហើយគាត់ត្រូវប៉ះជាមួយនឹងកីឡាកររបស់ប្រទេសថៃបាទដែលធ្លាប់មកប្រកួតនៅខ្មែរយើងដែរបាទនៅប្រកួតនៅខ្មែរគេដាក់ឈ្មោះថាដែនកៅសែនបាទដែនកៅសែននេះពីមុនមកគាត់ធ្លាប់វាយដែរតាមរយៈចុងក្រោយដែលបងប្អូនធ្លាប់ឃើញបាទគឺគេវាយជាមួយនឹងកីឡាករវងវិឆ័យហើយនឹងប៉ះជាមួយនឹងកីឡាករធឿនធេរ៉ាគឺជាមួយនឹងកីឡាករឡាវហើយនឹងម៉ាឡេស៊ីដែលប៉ះជាមួយនឹងធឿនធេរ៉ាលក្ខណៈ3ទល់1នោះបាទតែមុន3ទល់1គឺវាយជាមួយវងវិឆ័យហើយនឹងមុនវងវិឆ័យនោះក៏គេធ្លាប់មកប្រកួតនៅស្រុកខ្មែរដែរបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការវិភាគសម្រាប់គូនេះបាទគូនេះបាទអញ្ចឹងគឺការប្រកួតនេះគឺធ្វើឡើងនៅប្រទេសម៉ាឡេស៊ីបាទលក្ខណៈដណ្ដើមខ្សែក្រវ៉ាត់បាទកីឡាករថៃរូបនេះយើងឃើញហើយបាទគាត់មកប្រកួតនៅវងវិឆ័យមួយវងវិឆ័យអីបាទគឺមួយធឿនធេរ៉ាអីគាត់មិនសូវជាលឿនប្រហែលទេបាទអាវុធរបស់គេមួយមួយដែរបាទមួយមួយគឺគេមួយមួយគឺយកធ្ងន់បាទមួយមួយគឺយកធ្ងន់តែក៏គេរឿងរឹងគួរសមដែរបាទរឿងរឹងគួរសមដែរអញ្ចឹងគេអាចនឹងវាយក្បាច់ច្រើនបាទគេអាចនឹងវាយក្បាច់ច្រើនតែបើសិនជាគេហ៊ានដោបាទបានថាគេវាយដោបានថាចូលលេងដៃឬបដោជាមួយនឹងសែនចន្ទតិគុណបាទសែនចន្ទតិគុណឬក៏បងប្អូនថាធីគូហ្នឹងបាទបើសិនជាគាត់បដោជាមួយនឹងសែនតតិគុណខ្ញុំគិតថាយើងមានពាក្យរយឈ្នះបាទយើងមានពាក្យរយឈ្នះព្រោះថាធីគូបាទគឺគាត់កម្លាំងដៃរបស់គាត់ល្អកម្លាំងគាត់ក៏ល្អដែរបាទកម្លាំងគាត់ក៏ល្អដែរតែខ្ញុំបារម្ភមួយគឺគេវាយថយបាទគេវាយថយគេវាយយកបន្ទុកបាទគេវាយយកបន្ទុកអញ្ចឹងគេអាចនឹងធាក់ទប់មួយមួយធាក់ទាត់ធាក់ទប់អីហ្នឹងគឺយើងពិបាកដោយសារយើងដឹងហើយកាលាគាត់ដែលគាត់ប្រើដៃបាទគឺពិបាកនៅក្នុងការប៉ះជាមួយនឹងគេវាយយកបន្ទុកគេថយអញ្ចឹងបាទថយទប់គេអាចនឹងធម្មតាវាយនៅម៉ាឡេនេះខ្ញុំគិតថាក៏ស្តៀងទៅនឹងថៃដែរបើថាច្បាប់វាយច្បាប់មួយថៃចឹងអាចថាវាយគេមិនសន្លប់គេធាក់ទប់ធាក់ទប់យកបន្ទុកចាប់ទឹកគេលើកដៃខាងថៃបាទខាងថៃចឹងអានេះបីអានេះអ្វីដែលខ្ញុំបារម្ភប៉ុន្តែបើខ្ញុំគិតថាបើវាយបដូរបាទបុកទៅបុកមកខ្ញុំជឿលើសែនចន្ទតិគុណបាទថាគាត់មានភាគរយឈ្នះច្រើនដោយសារតែគាត់កម្លាំងដៃល្អកម្លាំងកាយសម្បត្តិរបស់គាត់ក៏មាំដែរបើថាគាត់រឿងខ្លីជាងគេបន្តិចបើថាគាត់វាយរឿងខ្លីបាទគាត់ល្អដៃបាទគាត់ល្អដៃនឹងវាយកាយមួយមួយហើយទាត់ក៏ធ្ងន់ដែរបាទតែសម្រាប់កណ្ដាលគាត់ថៃបាទគឺខ្ញុំបារម្ភថាគេវាយយកបន្ទុកចឹងតែបើដោគឺយើងមានភាគរយច្រើនប៉ុន្តែបើយើងវាយថាមិនបានរាប់មិនថាវាយមិនរាប់វាយមិនសន្លប់ខ្ញុំបារម្ភខ្លាចថាប៉ះផាត់ប៉ះស្មើគ្នាឬក៏យើងលើសតិចតួចគេកាច់ទៅខាងគេបាទគាត់មិនវាយទេខ្ញុំបារម្ភតែបើវាបានតាមសក្កិតយុទ្ធធរក៏យើងសប្បាយចិត្តដែរបាទនេះអ្វីដែលខ្ញុំបារម្ភអញ្ចឹងសមត្ថភាពកីឡាករថៃនេះគឺមិនលើសធីគូទេបាទមិនលើសសែនចន្ទតិគុណទេបាទវាឃើញមកប្រគល់នៅសក្កិតតែមករយៈក្រោយនេះគឺអត់ដែលមកប្រគល់ដែរគេអាចនឹងសង្ងំបាត់ហើយមួយទៀតកីឡាករថៃរូបនេះគឺគេបាត់ពិសោធន៍ប្រគល់នៅម៉ាឡេស៊ីច្រើនបើតាមមើលឈ្មោះរបស់គេឈ្មោះពេញបាទឈ្មោះពេញរបស់គេដែលគេដាក់នៅក្នុងតារាង poster គឺឈ្មោះគេដូចទៅនឹងស្ដៀងម៉ាឡេដែរបាទអញ្ចឹងខ្ញុំមានអារម្មណ៍ថាគេអាចនឹងកាត់ខាងម៉ាឡេឬក៏គេខាងកលាករអ៊ីស្លាមអញ្ចឹងគឺធ្លាប់ប្រគួននៅម៉ាឡេច្រើនខ្សែក្រវ៉ាត់ដែលគាត់ធ្លាប់នោះគឺភាគច្រើនគឺខ្សែក្រវ៉ាត់ដែលគាត់វាយនៅម៉ាឡេបាទខ្សែក្រវ៉ាត់ម៉ាឡេសហការជាមួយនឹងថៃបាទបងប្អូនឃើញគឺមានទង់ជាតិថៃនិងទង់ជាតិម៉ាឡេអញ្ចឹងគឺអាចនឹងគេមានបទពិសោធន៍នៅប្រគួតនៅសង្វៀននៅប្រទេសម៉ាឡេនេះរឿងច្រើនអញ្ចឹងគេអាចថាមួយបនម៉ាឡេដែរបាទអញ្ចឹងយើងបារម្ភរឿងគេមិនសុសក្រិតបាទតែយ៉ាងណាក៏ដោយក៏យើងសង្ឃឹមថាធីគូនឹងធ្វើបានល្អអញ្ចឹងនេះកីឡាករថៃដែលខ្ញុំបានជម្រាបជូនដល់បងប្អូនអាចចូលទៅមើលវីដេអូបានខ្ញុំបានដាក់វីដេអូឲ្យព្រោះថាកុំឲ្យបងប្អូនពិបាកមើលបងប្អូនអាចមើលបានគឺគាត់វាយជាមួយចុងក្រោយគាត់វាយជាមួយនឹងពុកមួយឆៃហើយគាត់វាយ3-1ជាមួយនឹងធឿនធេរ៉ាបាទកាលនោះមានម៉ាឡេមានឡាវហើយនឹងគាត់នឹងបាទបាទមានគាត់ណាស់បាទអញ្ចឹងគឺសមត្ថភាពគេល្មមបាទល្មមបាទអញ្ចឹងអាចថាផាត់ផាយជាមួយនឹងធីគូហើយបាទថាយើងមិន
ก็มันซีกิสูลบะบะเกย์บะบะเกย์ชนะเยอะก็มันสูแหละบะจังคือมันก็ท้าเพื่อรอยตัวเองจะเบาจังบะไปแต่จังบานเยียจูบบอกผลจังบะเอาคนบานในการวิพีดบอกยังไงบะยานาก็เลยก็จูนปอดาวสายจันทร์ติคุณบะตัวบานจุกใจนอกสายวัดมาอ้อยปิจิจูนการปิจิให้หนึ่งดับนางอ้อยคุณมาให้พ่อหน้าบะเอาคนวิพีด